អេចាប់ដើម1 2 3តតលើកដៃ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 អឺទៀតទៀតលឿនអឺលឿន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 អឺ ជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងសកម្មភាពដដែលការជួបជុំដដែលប៉ុន្តែថ្ងៃនេះខុសប្លែកបន្តិចដោយសារយើងមានគេមានអីថ្មីឲ្យគាត់លេងអញ្ចឹងណាទីបានកណ្ដាលសាច់ដុំយើងមានគេមានអីយើងលេងហើយមកស្អាតហើយឥឡូវយើងចូលទៅដល់វគ្គយើងលេងលេងហ្គេមអញ្ចឹងណាយើងកំពុងតែយកកោនយក flow នេះមករៀបចំដើម្បីឲ្យក្មេងៗគាត់លេងហ្គេមថ្មីដើម្បីគាត់មានភាពសប្បាយរីករាយក្រោយពីគាត់ហាត់ងើយហត់អញ្ចឹងណា ធម្មតាទេក្រោយពីនៅហត់យើងមានអីថ្មីមានអីសបាយសបាយឲ្យគាត់លេងដើម្បីលក្ខណៈថាឲ្យគាត់បញ្ញាអារម្មណ៍គាត់ណាកុំឲ្យគាត់ stress កុំឲ្យគាត់ហត់ឲ្យមានសបាយមានអីក្នុងនឹងខ្លះអញ្ចឹងណាយើងមិនអាចហាត់តែមួយមុខទេយើងមានអីការលេងសើចកំប្លែងសបាយបែងលបាំអីចូលគ្នាឲ្យគាត់បានលេងអញ្ចឹងណាហើយឥឡូវនេះបន្ទាប់ពីពួកគាត់បានធ្វើលំហាត់ធ្វើអីហើយហើយខ្ញុំក៏ផ្លុំឲ្យគាត់បានមកចូលលេងហ្គេមហើយលបែងយើងថ្ងៃនេះ គឺរៀងប្លែកបន្តិចដោយសារយើងអាចថាជាល្បែងសាមគ្គីអញ្ចឹងណាឲ្យគាត់ប្រឹងប្រែងជាមួយគ្នាដើម្បីធ្វើអាសកម្មភាពហ្នឹងឲ្យឈ្នះគេព្រោះកាលណាយើងចាញ់តែមានវិន័យហើយដូចឃើញក្បាលវីដេអូអញ្ចឹងអ្នកចាញ់គឺត្រូវវិន័យហើយអ្នកឈ្នះសប្បាយចិត្តហើយចាំមើលអញ្ចឹងយើងចាប់ផ្ដើមហៅគាត់ឲ្យមកត្រង់ជួរស្ដាប់ពីលក្ខន្តិកៈក្នុងការលេងឲ្យច្បាស់ណែនាំគាត់ឲ្យច្បាស់អញ្ចឹងណាឲ្យគាត់លេងហើយដំបូងគាត់អត់យល់ទេអញ្ចឹងមានន័យថាដូចបញ្ជាក់អញ្ចឹងថាពេលដែលលេងគឺយើងត្រូវបញ្យល់គាត់ឲ្យច្បាស់ ហើយគាត់លេងសាកល្បងដើម្បីគាត់យល់ហើយនៅពេលដែលគាត់យល់គឺគាត់លេងដោយប្រុងប្រយ័ត្នហើយលេងដោយលក្ខណៈថាមហិច្ឆតាឆន្ទៈចង់ឈ្នះចង់ចាញ់អីចឹងណាប៉ុន្តែក្នុងន័យឡាទេយើងលេងចង់ឈ្នះដើម្បីអីអឺរបៀបថាយើងពេលដែលយើងឈ្នះទៅអារម្មណ៍ដូចធម្មតាយើងអារម្មណ៍ឈ្នះគឺអារម្មណ៍ល្អសប្បាយចិត្តហើយអ្នកចាញ់នឹងត្រូវវិន័យអញ្ចឹងអត់សូវសប្បាយចិត្តហ្មងទេអញ្ចឹងយើងទៅស្ដាប់ទាំងអស់គ្នាលក្ខន្តិកៈនៃការលេងហ្គេមនេះហើយហ្គេមនេះគឺមានឈ្មោះថាល្បែងចូលរូងភ្នំបាទ ខ្ញុំនិយាយហ្គេមផងល្បែងផងអត់អីទេយើងកាត់ន័យយល់ទាំងអស់គ្នាទៅបងប្អូនហើយបញ្ជាក់ផងដែរបងប្អូនបើសិនជាឃើញថាហ្គេមនេះវាល្អតំណងអាចយកទៅលេងបានបងប្អូនអាចយកទៅលេងបានចែករំលែកគ្នាឲ្យក្មេងៗគាត់បានលេងជាមួយគ្នាឲ្យធ្វើលំហាត់នេះជាមួយគ្នាល្បែងនេះគេហៅថាល្បែងចូលរូងភ្នំអាចថាជាល្បែងមួយដែលឲ្យធ្វើឲ្យក្មេងៗគាត់ចេះសាមគ្គីគ្នាអញ្ចឹងណាដើម្បីធ្វើអីមួយឲ្យជោគជ័យដូចជាស្ដែងដូចហ្គេមនឹងជាដើម មួយម៉ានអឺមួយមកឥឡូវមួយខាងនេះពីរខាងនេះដូរគ្នាដូរគ្នា អញ្ចឹងដូចឃើញដំបូងអញ្ចឹងជាជំហានដំបូងនៃការចាប់ផ្ដើមលេងគឺខ្ញុំឲ្យគាត់រាប់លេខដើម្បីជៀសវាងគាត់ចាប់យកដោយខ្លួនឯងអាចថាបានតែអ្នកដែលលឿនអ្នកដែលលះអីចឹងណាយើងអាចថាយើងចាប់នេះគឺចាប់ដោយចៃដន្យទេយើងរាប់តែអត់ដឹងថាអ្នកណាចូល1ចូល2ទេពួកគាត់ឈោនទៅគ្នាអញ្ចឹងណាយើងអត់បានប្រាប់គាត់មុនទេអញ្ចឹងឲ្យពួកគាត់ត្រៀមពលលក្ខន្តិកៈយើងអត់អាចប្រាប់គាត់មុនទេអញ្ចឹងយើងឲ្យគាត់រាប់លេខអញ្ចឹងមកដើម្បីកុំឲ្យគាត់ចាប់យកតែអ្នកខ្លាំងខ្លាំងៗរៀងខ្លួនអញ្ចឹងណាអញ្ចឹងធម្មតាយើងមានលីគ្នាខ្លះដើម្បីឲ្យគាត់មានការជួយគ្នាក្នុងហ្គេមអញ្ចឹងណាព្រោះយើងអាចថាមនុស្សយើងដឹងស្រាប់ហើយមានអ្នកលឿនមានអ្នកយឺតអញ្ចឹងប៉ុន្តែសំខាន់យើងធ្វើគោលការណ៍ជារួមឲ្យគាត់ធ្វើទាំងអស់គ្នាដើម្បីជួយគ្នាឲ្យឈ្នះក្នុងហ្គេមហ្នឹង លេងមិនអត់មកឥឡូវបងប្អូនគ្នាទាំងខាងនេះទាំងខាងនេះចាប់ដៃគូពីរពីរនាក់ហើយឈោនទឹមគ្នាទៅនោះចូលទល់មុខគ្នាចាប់ដៃគ្នាពីរពីរនាក់ទេខាងនេះយើងចាប់ខាងយើងគេចាប់ខាងគេយល់អត់មកមកមកពីរពីរនាក់ចេះអាអត់ទេមកមកចាប់ចាប់ចេះបែកចេះមកមកមកទៅដូចគេអឺអឺមកចូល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 គៀកគ្នាមកចូលគៀកគ្នាមកមកចាប់ដៃគ្នាឥឡូវណែចាប់ទៅ មកឥឡូវឥឡូវចេះអត់ដើរដើរមកមុខហើយសុំឲ្យឲ្យជួខាងណោត្រឹមកោននេះមកដើរមកមុខហើយជួចុងក្រោយត្រឹមកោននេះមកដើរមកមុខដើរមកមុខដើរមកមុខជួចុងក្រោយត្រឹមកោននេះ អូយរៀបការបដ ாய் មកមកចុងក្រោយត្រឹមកោនបាទបាទបាទនេះនេះចុងក្រោយត្រឹមកោននេះមកមកចូលឲ្យគៀកគ្នាមកចូលឲ្យគៀកគ្នាចូលឲ្យគៀកគ្នាចូលគៀកឲ្យគៀកគ្នាឲ្យគៀកអូខេ ចូលគៀកគ្នាចូលគៀកគ្នាក៏គៀកគ្នាខ្ញុំគ្រូប្រាប់ថាលេងទៅម៉េចលេងសាកល្បងមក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 ចូលគៀកគ្នាចូលគៀកគ្នាដៃមើលឡៃអៀនអីចាប់ទៅមើលបាទចាប់ដៃគ្នាសិនមកចាប់សិនមកឥឡូវ មានអារម្មណ៍បដ ாய் ចង់ដៃ ចេះចូលគៀកគ្នាសិនខ្ញុំខ្ញុំគ្រូប្រាប់ឲ្យលេងសាកល្បងឥឡូវចូលគៀកគ្នាមកចាចាញ់គេឥឡូវអ្នកគ្នាអ្នកនរគ្នាចាប់ដៃចាប់ដៃគ្នាលើកឡើងអូខេលើកឡើងលើណែហើយអ្នកខាងមុខ ស្ដាប់ស្ដាប់អ្នកខាងមុខពេលលឺកញ្ចែត្រូវរត់ចូលក្នុងរូងនេះរហូតដល់អស់អ្នកដល់អ្នកក្រោយអ្នកណាដែលលឿនជាងគេបំផុតធ្វើត្រូវលក្ខខណ្ឌអ្នកខាងនឹងឈ្នះតើណាទាំងពីរអ្នកឥឡូវឧទាហរណ៍ថាចាប់ដៃចេះឥឡូវរត់ចូលឥឡូវរត់ចូលរត់ចូលអឺចឹងឯងយល់អត់ហើយដល់នោះណៃលើកដៃលើកដៃតយល់អត់យល់អត់តើណាតើណាតើណាយល់អត់ហឹមឥឡូវឧទាហរណ៍អាតាអាតានេះអាសុងចូលចូលចូលរហូតដល់ពេលដល់ក្រោយណៃលើកដៃលើកដៃហើយឲ្យអ្នកអ្នកផ្សេងមកតទៀតតលើកដៃណៃចូលតចូលតលើកដៃយល់អត់តើណាតើណាអានេះហៅថាលបែងចូលរូងរូងភ្នំមកចាប់ដើម1 2 3តតលើកដៃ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 អឺទៀតទៀតលឿនអឺលឿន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 អឺ ហើយដូចបងប្អូនបានឃើញអញ្ចឹងមិញគឺជាសកម្មភាពដែលយើងលេងសាកល្បងនេះគឺយើងលេងសាកល្បងឲ្យគាត់សាកល្បងឲ្យដូចការប្រកួតពិតជាក់ស្ដែងឲ្យគាត់យល់ពីស្ថានភាពតើការគាត់លេងហ្នឹងបត់បែនមិនខ្លះទៅមិនបានឈ្នះអញ្ចឹងណាឥឡូវចាប់ផ្ដើមយើងលេងការប្រកួតជាក់ស្ដែងហើយយើងនិយាយលក្ខខណ្ឌបន្តិចថាតើចាញ់យើងត្រូវធ្វើអីដូចដើមក្បាលវីដេអូអញ្ចឹងអ្នកចាញ់ធ្វើអីបងប្អូនបានឃើញ តែយើងទៅតាមដានទាំងអស់គ្នាថាតើលេងសប្បាយមិនខ្លះ មកអាបងម្នាក់អាបងម្នាក់10អឺហើយអាបងឲ្យត្រូវហើយអ្នកដែលឈ្នះឈរមើលតោះចាប់ដើមត្រៀមត្រៀម1 2 3លេលឿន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 ទៅចូលចូលចូលអឺអឺទៀតទៀតលើកដៃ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 អឺក្រុមដែលទទួលបានជ័យជំនះគឺក្រុមលេខ2យើងចូលរួមក្នុងគេចូលរួមក្នុងគេចូលឲ្យទួយខ្លួនឲ្យទួយបានចូលបានដល់ពេលយើងឡៃតែកថេកម្នាក់មួយជាបុកស្រាំងណា ក្រោយគេthấy đểផ្លោះទួញក់ បាទឥឡូវត្រង់ជួបផ្ដេកមកត្រង់ជួបផ្ដេកបែរមុខទៅខាងណបាទអានេះត្រង់ជួបចេះបែរមុខទៅខាងណហើយតមកជួចេះមកមកមកត្រឹមកោនេះមកចប់ចប់អ្នកឈ្នះហូអេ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 ម្នាក់10បាទលឺគេចែតាចប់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 តាត្រៀមអូខេតាត្រៀមហើយអ្នកឈ្នះចាំហូលឺអត់តា1 2 3អេ ហើយជំហានចុងក្រោយគឺយើងចាប់ផ្ដើមទៅលេងទាំងអស់គ្នា ខាងនេះក៏ទៅដើមគ្នាតែពិតធ្វើគាត់សប្បាយទេជម្រាបលាបងប្អូនជួបគ្នានៅវីដេអូក្រោយទៀតអរគុណ។